ស្បែកនឹងសក់ខ្ចីមករលងជាងមុននឹងគ្មានស្នាមទៀតទេប្រសិនបើបងប្អូនប្រើរូបមន្តនេះជាប្រចាំសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តដ៏មានប្រសិទ្ធភាពក្នុងការធ្វើឲ្យស្បែកសលឿនសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសចំនួនកន្លះស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺលេលាបមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបមុខដែលជួយឲ្យមុខសប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយរូបមន្តនេះនឹងជួយបំបត្តិស្នាមឲ្យខ្មៅនិងធ្វើឲ្យស្បែករបស់បងប្អូនសជារៀងរហូតបន្ទាប់មកយើងត្រូវការស្ករសចំនួន3ស្លាបព្រាបាយរួចហើយយើងត្រូវការទឹកខ្មុំចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបឡេនេះថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដាស់សំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅម៉ត់រលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ